ព្រោះជាសកម្មជាអសរីរាក្លាឃុំតកកមែនគណៈសង្គ្រាមនៃអ៊ុយក្រែនមិនទាន់ចប់ផងនោះឥឡូវនេះរុស្ស៊ីបានប្រកាសក្តែងក្តែងទៀតហើយថាស៊ុយអែតនឹងហ្វាងឡុងអាចនឹងក្លាយជាគោដៅវាយប្រហារពីសំណាក់กองយោធារបស់រុស្ស៊ីប្រឆាំងបាប្រទេសទាំងពីរក្លាយជាសមាជិកអង្គការ NATO ហើយបន្តមកយកទីហ៊ាននឹងគ្រឿងសឹកសម្បត្តយោធាមួយនេះយកមុខបង្រៀលលើទឹកដីរបស់ពួកគេនោះសូមដៃประเมินដល់ក្តៅកគុកនេះ ការជិញ្ទៅមាត់របស់លោកដេមីត្រីប៉ូលីយ៉ាន់ស្គីដែលជាដំណាងរដ្ឋាភិបាលទីក្រុងមូស្គូប្រចាំអង្គការសហប្រជាជាតិដែលត្រូវបានដកស្រង់យកមកចោទសាយដោយអ្នកនយិសារព័ត៌មានអាយ៉ាវសារានៅក្នុងថ្ងៃស្អប់នេះលោកបានលើកឡើងនៅក្នុងសម្ងំសម្ដែងបែបនេះថាបើពួកគេខ្លាចជាសមាជិកអង្គការ NATO ហើយមានតបនឹងសព្វាវុធនៅលើទឹកដីរបស់ពួកគេហើយចឹងទឹកដីទាំងនេះនឹងក្លាយជាគោដៅហើយឬអាចក្លាយជាគោដៅសម្រាប់ការវាយប្រហារតែម្ដង លោកបានបន្ទោថាពួកគេកំពុងរស់នៅយ៉ាងសកសាន្តជាមួយនឹងយើងក្នុងនាមជាអ្នកជិតខាងនឹងមិត្តរាប់សិបឆ្នាំមកហើយប៉ុន្តែបើនៅសោកសងស្រាប់តែពួកគេជ្រើសរើសផ្លូវខ្ល้ายជាផ្នែកមួយនៃប្លុកដែលมันគួរឲ្យរអប់អាណោគឺស្រេចតែពួកគេទៅចោលមុនមួយថ្ងៃក្រសួងការបរទេសរុស្ស៊ីបានប្រមានចាំពិធីនាការសោកស្ដឹកហើយថាហ្វាងឡុងនឹងទទួលរងការលំបាកយ៉ាងធ្ងន់ធ្ងរផងដែរបើប្រទេសនេះចូលជាសមាជិកអង្គការ NATO នោះ ក្រសួងការបរទេសរុស្ស៊ីបានประเมินបែបនេះក្រោយលើកដំណឹងថាហ្វាងឡុងបានប្រកាសដាក់បេសកាសសម្ពាធជាសមាជិកអង្គការ NATO ជាផ្លូវការនៅក្នុងថ្ងៃទឹកខါមុខនេះហើយបើទោះបីជារុស្ស៊ីประเมินយ៉ាងណាក្តីប៉ុន្តែអាមេរិកាំងនិងអង្គការ NATO បានចេញមុខមកប្រកាសគ្រប់គ្រងសុវត្ថិភាពនឹងហ្វាងឡុងពេញបាត់ដំណឹងរួចម្តងហើយហើយថាពួកគេនឹងការពីប្រទេសទាំងពីរឲ្យតាល់តែបានប្រសិនបើប្រទេសទាំងពីរនេះបានដាក់បេសកាសចូលជាសមាជិកអង្គការ NATO ដែលមានអាមេរិកជាអ្នកដឹកនាំនោះ តែដូចនេះមានតែរស់ចាំមើលទេថាតើអាមេរិកនិង NATO កាពារសួយអាចនឹងຟັງລອງបានឬក៏មិនបានឬក៏ប្រទេសទាំងពីរនេះមានវាសនាដូចអ៊ុយក្រែននេះពេលខាងមុខឬក៏យ៉ាងណា បើរុស្ស៊ីធ្វើតាមមានចរិតដោយអាមេរិកនិងក្រុមប្រទេសលោកខាងលិចផ្សេងទៀតនោះម្លេះពេលនេះរុស្ស៊ីអាចលេបយកអ៊ុយក្រែនមិនដឹងប្រមាណលึกនោះទេនេះគឺជាសម្ដីចេញពីមាត់ឲ្យផ្តរបស់លោកវ៉ូឡាឌីមៀជីហូវអាយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហភាពអឺរ៉ុបត្រូវបានដកស្រង់ចេញបកចុះផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃសុក្រទី13ខែឧសភានេះលោកវ៉ូឡាឌីមៀជីហូវបានលើកឡើងថា ការវិលមុខលើអ៊ុយក្រែនកំពុងតែបន្តទៅមុខតាមផែនការប៉ុន្តែលោកបានទទួលស្គាល់ថាវាមិនបានបោះជំហានទៅលឿនដូចប៉រ៉ាត់របស់រុស្ស៊ីចង់បាននោះឡើយដោយហៅការជំនានពីនេថាជាប្រតិបត្តិការយោធាពិសេសនោះហើយអាករដ្ឋទទួលរុស្ស៊ីរូបនេះបានបញ្ជាក់ប្រាប់ថារុស្ស៊ីតាមពិតអាចលេបយកអ៊ុយក្រែនបានទៅបាត់ទៅហើយពេលនេះប្រសិនបើរុស្ស៊ីចង់លេបយកមិននោះ លោកបានបន្តថាប្រតិបត្តិការកំពុងតែបន្តដំណើរការដោយមានការកទឹកគូពីស្ថានភាពផ្ទៃសង្ឃឹមនៅអ៊ុយក្រែនរួមមានដូចជារឿងចាប់បានត្រូវការការពីតិហ៊ានពលគឺទាំងតិហ៊ានរុស្ស៊ីនិងតិហ៊ានរបស់សម្ព័ន្ធមិត្តនៃសាធារណរដ្ឋប្រជាមានិតដូនេកនិងលូហែនក៏ដូចជាការពីពរ៉ាត់ស៊ីវិលផងដែរ ហើយបើកងទ័ពរុស្ស៊ីយកគំរូឬមានចារឹកដោយអាមេរិកនិងបណ្ដាប្រទេសលោកខាងលិចទៀតនោះម្ល៉េះពេលនេះយើងអាចលេតយកអ៊ុយក្រែនមិនដឹងប្រមាណលើករួចទៅហើយទេប៉ុន្តែយើងមិនធ្វើអញ្ចឹងទេព្រោះតាមពិតទៅរុស្ស៊ីគ្មានមមងរឹបអូសយកដីអ៊ុយក្រែននោះឡើយ ដោយឡែកពេលសួរពាក់ព័ន្ធទៅនឹងការប្រាស្រ័យប្រាជំនុំអាវុធនុយក្លេអ៊ែរវិញលោកបានឆ្លើយថាខ្ញុំសម្គាល់ថាអត់ទេហើយលោកបានចោទសួរវិញផងដែរថាអ្នកចង់មានន័យថាអង្គការ NATO នឹងដាក់ពង្រាយនុយក្លេអ៊ែរឬមិនដែរឬក៏យ៉ាងណាប៉ុន្តែសម្រាប់រុស្ស៊ីវិញគឺផ្ទុយស្រឡះពីអាមេរិកហើយរុស្ស៊ីមិនដែលដាក់ពង្រាយនុយក្លេអ៊ែរនៅកន្លែងណាផ្សេងក្រៅពីទឹកដីរបស់ខ្លួននោះឡើយ តប័យស្បុតរុស្ស៊ីអះអាងថាមិនប្រាស្រ័យអាវុធនុយក្លេអានៅអ៊ុយក្រែនក៏ពិតមែនប៉ុន្តែលោកឆាម মাই ខែលប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុបបានលើកឡើងពេលចុះនៅក្នុងទីក្រុងហេរ៉ូស៊ីម៉ាប្រទេសជប៉ុនថាសន្តិសុខពិភពលោកកំពុងធាត់ការគំរាមកំហែងដោយក្របនុយក្លេអាពលដោយក្របនុយក្លេអារបស់រុស្ស៊ីនិងក្របនុយក្លេអារបស់កូរ៉េខាងជើងព្រោះប្រទេសទាំងពីរកំពុងតែគំរាមប្រើប្រាស់នុយក្លេអាសម្ងាត់នៅពេលបច្ចុប្បន្នហេតុដូច្នេះ ពិភពលោកត្រូវតែកាត់ខំពង្រឹងច្បាប់អន្តរជាតិដើម្បីគ្រប់គ្រងអាវុធប្រភេទនេះព្រោះនៅក្នុងទីក្រុងហេរ៉ូស៊ីម៉ាជាឧទាហរណ៍ស្រាប់តែហើយពិភពបះពាល់នៃអាវុធបល្លាយលោកដ៏សាហាវមួយនេះប្រធានធិបតីអ៊ុក្រែនលូវੋឡូដេមៀសាលែនស្គីបានចេញសេចក្តីថ្លែងការណ៍មួយការពេលល្ងាចថ្ងៃព្រហស្បតិ៍ដោយបានរិះគន់រុស្ស៊ីចំពោះការបដិសេធចូលដាល់លើសាលារៀននិងកន្លែងថែទាំសុខភាពលូវੋឡូដេមៀសាលែនស្គីបានលើកឡើងថាអំឡុងរយៈពេលអរិធិភាព ចាប់តាំងពីថ្ងៃទី24ខែកុម្ភៈមកកងទ័ពរុស្ស៊ីបានបញ្ឡាំងកន្លែងថែតំសុខភាពចំនួន570កន្លែងមន្តីពេទមានចំនួន101កន្លែងត្រូវបានបញ្ឡាំងតាមស្រង់នេះគឺជាភូមិល្ងងខ្លៅនៅជាអំពើប្រៃសាយបានផត លោកបានលើកឡើងអំពីការវាយប្រហាររបស់រុស្ស៊ីនៅក្នុងទីក្រុងឈេនីហ៊ូនិងទីក្រុងកៀនមិតចော့ផងដែរហើយថារុស្ស៊ីរោងការបរាជ័យបាត់ទៅហើយប៉ុន្តែมันទៅទូទល់ស្គាល់ការបិទលោក Zelensky បានថ្លែងនៅក្នុងសម្ដីដាបែបនេះថាបរាជ័យជាយុទ្ធសាស្ត្ររបស់រុស្ស៊ីគឺជាស្ដែងរួចទៅហើយចំពោះមនុស្សគ្រប់រូបលើពិភពលោកនឹងស៊ាំបីទៅអ្នកដែលនៅតោងជាមួយរុស្ស៊ីផ្ដាល់រុស្ស៊ីมันទាន់មានភាពក្លាហានក្នុងការទូទល់ស្គាល់វានៅឡើយទេ។ ពួកគេជាមនុស្សកំសាហើយពួកគេព្យាយាមលាក់បាំងការបិទនៅពីក្រោយមីស៊ីល ការវាយប្រហារតាមផ្លូវអាកាសនិងការវាយប្រហារដោយកំពើងធំឲ្យលើសពីនេះទៅទៀតនោះរុស្ស៊ីត្រៀមវិច្ឆ័យបង្រ្កាបទៅត្រង់វិញជាបណ្ដាបណ្ដាហើយនៅលើសមរភូមិកណាក់កងតោបអ៊ុយក្រែនបានបណ្ដឹងកងតោបរុស្ស៊ីឲ្យចាក់ចែងពីតំបន់ជុំវិញទីក្រុងធំទី២គឺទីក្រុងកាហ្គីវហើយនេះគឺជាការវិបោកលឿនបំផុតបើកិតចាប់ទាំងពីការវាយបញ្ខំឲ្យកងកម្លាំងរបស់វិមានក្រមឡាំងចាក់ចែងពីទីក្រុងគីវនិងភិយសានទាំងមិនអស់ចិត្តប្រឆាំងមួយខែគឡាស់មកនេះ ជាអ្នកតបដីរុស្ស៊ីលោក Vladimir Putin បានលើកឡើងការពីថ្ងៃព្រហស្បតិ៍ស្ថានភាពដែលដាក់លើរុស្ស៊ីដោយលោកខាងលិចកំពុងតែបង្កវិបត្តិពិភពលោកហើយអត្រាក្លាសក្រុមតកកនេះបានបញ្យលថា ក្រមបង្កកបញ្ហាដែលដឹកនាំដោយមេមហាចតានយោបាយដែលមើលទៅមុខមិនបានវែងឆ្ងាយកំពុងតែបង្កផលប៉ះពាល់ដល់ប្រយោជន៍ជាតិរបស់ពួកគេសេដ្ឋកិច្ចផ្ទាល់របស់ពួកគេហើយនឹងសុខករភាពនៃប្រជាពលរដ្ឋរបស់ពួកគេទៅវិញទៅទេ។យើងមើលឃើញបែបនេះហើយផលប៉ះពាល់ធំគឺអភិវឌ្ឍណាមានការកើឡើងនៅអឺរ៉ុប លោកបានបញ្យល់ថាការឈ្លោះវង្សវិញនឹងទនកម្មរបស់បច្ចម្ប្រទេសនឹងនាំទៅរកផលវិបាកដ៏ធ្ងន់ធ្ងរបំផុតសម្រាប់សហភាពអឺរ៉ុបក៏ដូចជាប្រទេសដកដ្រីក្រំបំផុតនៅក្នុងពិភពលោកផងដែរ ហើយអ្នកដែលត្រូវស្ដីបន្ទោះចំពោះរឿងនេះគឺអេសរាជជននៃបੰដាប្រទេសលោកខាងលិចដែលហ៊ានបោះបង់ពិភពលោកទាំងមូលដើម្បីតែមហិច្ឆតាត្រួតត្រាពិភពលោកលោកវ្លាឌីមៀពូទីនបានបន្តថារុស្ស៊ីកំពុងតែខិតខំដោះស្រាយបញ្ហាប្រឈមខាងក្រៅដែលបង្កឡើងដោយស្ថានភាពរបស់លោកខាងលិចហើយថាអធិបតេយ្យភាពននៅក្នុងប្រទេសរបស់លោកកំពុងតែធ្លាក់ចុះវិញហើយ នៅក្នុងប្រទេសហ្វាំងឡង់ឯណោះវិញក្រុមហ៊ុនគ្រប់គ្រងបណ្ដាញអគ្គិសនី Finngrid បានប្រកាយដឹងនៅថ្ងៃសៅរ៍នេះថា ក្រុមហ៊ុននាំភ្លើងអាកាសនីរុស្ស៊ីរ៉ាអូណອດឌិកបានផ្អាកការនាំភ្លើងអាកាសនីជូល្វាំងឡង់តាំងពីរំឡងអាធ្រាត្រយប់ថ្ងៃសុក្រទី13ឆ្លងចូលថ្ងៃសៅរ៍ទី14ឧសភាបើតាមក្រុមហ៊ុនរ៉ាអូណອດឌិកការផ្អាកនេះមកពី្វាំងឡង់មិនបានបង់លុយតាំងពីថ្ងៃទី6ឧសភាតែគេក៏មិនត្រូវផ្លេចនីតិទេថាទំនិញតំណងរវាងរុស្ស៊ីនិង្វាំងឡង់បានកានឡាងតានតាំងខ្លាំងនៅក្រៅពេល ហ្វាងឡងបង្ហាញទីជុំហរចង់ជូលអូតង់យងសាប់គួយកុនធិរាចាប់ពីថ្ងៃសៅរ៍ទី14អូសុភីានេះទៅហ្វាងឡងលែងមានភືហកិសនីរុស្ស៊ីប្រើប្រាស់ទៀតហើយដោយក្រុមហ៊ុននាំភືហកិសនីរុស្ស៊ីរ៉ៅណុកឌីកបានផ្អាកការលក់ទៅឲ្យហ្វាងឡងតាមក្រុមហ៊ុនរ៉ៅណុកឌីកគឺមកពីហ្វាងឡងមិនបានបង់លុយតាំងពីថ្ងៃទី6អូសុភីាតែរ៉ៅណុកឌីកមិនបានបជាទេថា ហេតុអ្វីបានជាຟ្វាំងឡង់ខកខានមិនបានបងលួយនឹងថាតើការមិនបងលួយរបស់្វាំងឡង់នេះមានជាប់ពាក់ព័ន្ធនឹងទនកម្មអឺរ៉ុបដាក់លើរុស្ស៊ីក្នុងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនឬអត់យ៉ាងណាក្តោយក្រុមហ៊ុនរ៉ោណុកដិចសង្ឃឹមមានស្ថានភាពប្រសារលាំងវិញនៅពេលខាងមុខពិសេសសង្ឃឹមផ្គត់ផ្គង់ភ្លឺអកេតនីតឲ្យ្វាំងឡង់ចិត្តថ្មីនាពេលឆាប់ៗនេះ ចំណាយក្រុមហ៊ុនគ្រប់គ្រងភ្នំអគិសនីហ្វាំងឡុងហ្វីនគ្រីតមិនបានធ្វើអត្ថាធិប្បាយអ្វីលើការសម្ដែងចិត្តរបស់ក្រុមហ៊ុនរ៉ោណុករីតទេនឹងបានបញ្ជាក់ថាភ្នំអគិសនីប្រើប្រាស់នៅហ្វាំងឡុងសព្ទថ្ងៃបានទិញពីរុស្ស៊ីមិនដល់10%ផងតាមហ្វីនគ្រីតហ្វាំងឡុងអាចចំនួនភ្នំអគិសនីរុស្ស៊ីដោយទិញបន្ថែមពីប្រទេសជិតខាងសុយអែតនិងណូវេស វានឹងមិនជួបការលំបាកទេនេះជាការថ្លែងរបស់លោកទីម៉ូខូកុនណេនអ្នកតัวខុសត្រូវម្នាក់របស់ Vingrid តាមលោកទីម៉ូខូកុនណេនຝ ang រ້ອງបានត្រៀមខ្លួនទុកមុនដោយបានកាត់បន្ថយការនាំចូលភ្លើងអគ្គិសនីរុស្ស៊ីតាំងពីខែមេសាឆ្នាំ1300មេហ្កាវ៉ាត់មកនៅត្រឹម900មេហ្កាវ៉ាត់ បន្តមើលទៅកាដែលរុស្ស៊ីផ្អាកលក់ព្រះអកេសនីឲ្យຟັງឡងក្រោមផលຟັງឡងមិនបានបងលួយក្រនជាលេះមួយប៉ុណ្ណោះតាមពិតរុស្ស៊ីកំពុងមិនសបាយចិត្តដែលឃើញຟັງឡងត្រៀមខ្លួនចូលអូតុងក្នុងថ្ងៃប្រហ័សទី12ឧសភា ប្រធានឥទ្ធិពលនៃនយោបាយរដ្ឋមន្ត្រីហ្វាងឡុងចង់ឃើញហ្វាងឡុងចូលអ៊ូតុងឆាប់ឆាប់តែរុស្ស៊ីបានបញ្ចេញប្រកាសជាចំហថាហ្វាងឡុងនៅក្នុងអ៊ូតុងជាការកម្រាមកំហែងលើរុស្ស៊ីនឹងថារុស្ស៊ីចាំបាច់ត្រូវចាត់វិធានការតបវិញដើម្បីធានាសន្តិសុខរុស្ស៊ី ប្រធានាធិបតីទួរគីលោក Erdogan បានប្រកាសប្រឆាំងនឹងការសម្โจលជាសមាជិកអង្គការអូតង់របស់ហ្វាំងឡង់និងស៊ុយអែតប្រសិនបើការគម្រាមកំហែងរបស់ទួរគីคล้ายជាការពឹតនៅប្រទេសទាំងពីរมันអាចคล้ายជាសមាជិកអង្គការបានឡើយព្រោះក្នុងដំណើរបាត់ដំរូវឲ្យមានការគ្រប់គ្រងជាអត្តសញ្ញាណពីប្រទេសជាសមាជិកទាំងអង្គ យើងស្ដាប់សេចក្តីរីការរបស់អៀងសុខមិញទូគីគ្មានយោបល់វិជ្ជមានតាក់ទងនឹងបេក្ខភាពរបស់ហ្វាងឡងនិងស៊ួយអេតពីព្រោះទូគីមិនចង់ឃើញអូតង់ប្រព្រឹត្តកំហុសដដដែលដដដែលជាលើកទី2នេះគឺជាសេចក្តីប្រកាសរបស់លោកប្រធានាធិបតីទូគីអែតដូហ្គានដោយឆ្លៀបបន្ទោះហ្វាងឡងនិងស៊ួយអេត ថាបានផ្ដាល់ជំរោបដល់សកម្មជនបពុលកកុគឌីស្ថានដែលអង្ការ៉ាຈັດតុខាជាក្រុមភេរវនិយមការគម្រាមបិទតុបពេកភាពស៊ីអេតនឹងហ្វាងឡងនៅថ្ងៃនេះបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីព្រោះហ្វាងឡងដែលត្រូវប្រកាសដាក់ពេកភាពសុំចូលជាសមាជិកអង្គការអូតង់ជាផ្លូវការនៅថ្ងៃអាទិត្យទី15ឧសភាខាងមុខទន្ទឹមនឹងប្រទេសស៊ីអេតជាខាងមានទំនុកចិត្តខ្លាំងណាស់ និជរដ្ឋមន្ត្រីហ្វាងឡងធ្លាប់ទាំងបានអះអាងកាលពីខែមេសាថាទូគីគ្រប់គ្រងកម្មវត្ថុរបស់ហ្វាងឡងហើយចំណែកឯសមាជិកអង្គការអូតងភៀកចរើនព្រមទាំងអគ្គលេខាធិការអង្គការអូតងផ្ទាល់ក៏បានត្រៀមលក្ខណៈទៅតុលស្វះគុំហ្វាងឡងនោះគឺអត់រួចជាស្រេចដែរក៏ប៉ុន្តែឥឡូវដំណើរការពង្រីកសមាជិកអូតងបែរជាអាចនឹងត្រូវខកខានទៅវិញ សូមបញ្ជាក់ថានៅពេលណាប្រទេសមួយសម្រាប់ដាក់ពាក្យសុំចូលជាសមាជិកអង្គការអូតង់ជាផ្លូវការហើយសមាជិកអង្គការអូតង់ទាំងអស់ត្រូវយល់ព្រមជាឯកច្ឆន្ទទើបប្រទេសនោះអាចចូលក្នុងប្លុកបានប្រកាសប្រឆាំងនឹងពេកភាពຝាងឡងនិងស៊ុយអែតអាកនឹងធ្វើឲ្យទូគីអាប់អោនកិត្តិយសនៅក្នុងរងវងអង្គការឲ្យជាប់ឈ្មោះជាប្រទេសគ្រប់គ្រងរុស្ស៊ីទៀតនិង រុស្ស៊ីដែលតែងតែបរិហារការចូលជាសមាជិកអង្គការអូតង់ថាជាការកម្រៀមកំហែងសន្តិសុខរុស្ស៊ីនឹងត្រូវបានទៅទទួលរងផលវិបាកសម្រាប់អឺរ៉ុបទាំងមូលបាទតាមអ្នកវិភាគទូគីគូតែយកគំនិតប្រជាជាតិនេះទៅចោទច ார் ដោយបិទ្ធាតាំងពីរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនមក ទូគីព្យាយាមរក្សាទំនាក់ទំនងល្អជាមួយនឹងភាគីចំនួនទាំងពីរពីព្រោះថាទូគីរ ump ឹងលើរុស្ស៊ីយ៉ាងខ្លាំងលើផ្នែកសេដ្ឋកិច្ចតែក៏ជាអ្នកគ្រប់គ្រងតរ៉ុនទៅឲ្យក្រុងគៀវទូគីធ្លាប់ទាំងបានសាឡាងដារទូនីតិជាអន្តរការីនាំប្រទេសទាំងពីរឲ្យជួបជជារគ្នាបញ្ចប់สงครามបានពីរដងតែគ្មានលទ្ធផល លោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានទូរស័ព្ទទៅនិយាយជាមួយលោក Putin កាលពីថ្ងៃសប្តាហ៍មុននៅក្នុងកិច្ចសន្ទនានោះលោកប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បានប្រាប់ទៅលោក Putin ថារុស្ស៊ីមានចំណែកទទួលខុសត្រូវធំណាស់នៅក្នុងការផ្គត់ផ្គង់វត្ថុធាតាមស្បៀងអាហារសម្រាប់ពិភពលោកទាំងមូលវត្ថុធាតាមស្បៀងអាហារដែលកំពុងតែឡើងថ្លៃខ្លាំងបង្កឲ្យមានវិបត្តិនៅតាមប្រទេសកាន់តែច្រើនឡើងៗ យុសដាប់មុំ២សីយោងតាមលិខិតប្រកាសរបស់វិមានក្រឹមឡាំងលោកពូទីនប្រធានាធិបតីរុស្ស៊ីបានប្រាប់ទៅលោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ថាប្រតិបត្តិការយោធារបស់រុស្ស៊ីកំពុងតែធ្វើនៅអ៊ុយក្រែនគឺដើម្បីបោសសម្អាតប្រទិននេះឲ្យស្អាតពីត្រឹស្ដីណាស៊ីសម័យថ្មីលោកពូទីនក៏បានអះអាងទៀតថាគឺភៀកគីអ៊ុយក្រែនដែលបានយកជើងរារទឹកដាក់ឧបសគ្គដល់ការចរចានាពេលកន្លងមកនេះដល់ឡាយយោងតាមការបញ្ជាក់វិរដ្ឋាភិបាលអាល្លឺម៉ង់នៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរយៈពេល75នាទីនេះលោក Olaf Scholz បានឆ្លើយប្រាប់ទៅលោកពូទីនវិញ ថាការចោទថាអ៊ុយក្រែនកំពុងស្ថិតនៅក្នុងស្ថានភាពការដឹកនាំរបស់ទ្រឹស្ដីណាស៊ីសម័យថ្មីនោះគឺវាជាការចោទដោយគ្មានមូលដ្ឋានសោះហើយវាជារឿងចាំបាច់ដែលត្រូវតែបិទបញ្ចប់សង្គ្រាមនេះ។ លោក Olaf Scholz បានលើកឡើងទៀតថារុស្ស៊ីមានទួនាទីនឹងការទទួលខុសត្រូវធំណាស់នៅក្នុងការផ្កួតផ្គងដំណេញវត្ថុធាតដើមស្បៀងអាហារសម្រាប់ពិភពលោកគូបញ្ជាក់ថាសង្គ្រាមនៅអ៊ុយក្រែនកំពុងតែធ្វើឲ្យទីផ្សារវត្ថុធាតដើមស្បៀងអាហារមានភាពជ្រួលច្របល់ជាខ្លាំងរុស្ស៊ីនិងអ៊ុយក្រែនគឺជាជងរុកដ៏សំខាន់របស់ពិភពលោកដូចជាគ្របពូតស្រូវសាឡីនិងគ្រាប់ធញ្ញជាតិមួយចំនួនទៀតសម្រាប់ផលិតធ្វើ ព្រេងឆាតម្លៃវត្ថុធាតដើមទាំងនេះបានឡើងជាលំដាប់ធ្វើឲ្យតម្លៃទំនិញតាមទីផ្សារឡើងថ្លៃយោងតាមការព្យាករនៅក្នុងឆ្នាំ2022នេះទិន្នផលគ្រាប់ពោតរបស់អ៊ុយក្រែនអាចនឹងធ្លាក់ចុះពកកណ្ដាលដោយសារតែសង្គ្រាមជានេះទៀត ត so and ្រូវសាឡីអ៊ុយក្រែនចំនួនប្រមាណ2.5លានតោនកំពុងជាប់កាំងនៅកំពង់ផែមិនអាចដឹកចេញទៅបានដោយសារតែកងទ័ពរុស្ស៊ីឡោមព័ទ្ធកំពង់ផែអូដេសាកាលពីថ្ងៃទី10ឧសភាលោកប្រធានាធិបតីហ្សេលេនស្គីបានថ្លែងសារអំពីវានីវឲ្យសហគមន៍អន្តរជាតិត្រូវជួយអន្តរាគមន៍ដើម្បីរំដោះបើកំពង់ផែក្រុងអូដេសាឲ្យបានដើម្បីដឹកទំនិញស្បៀងរបស់អ៊ុយក្រែនចេញទៅក្រៅយោងតាម អង្គការមនុស្សធម៌និងអង្គការសហប្រជាជាតិកាលាងថ្លែងទំនាញស្បៀងអាហារនៅក្នុងពេលនេះអាចនឹងរុញច្រានមនុស្សជាច្រើនលានអ្នកឲ្យជួបគ្រោះទុរភិក្សជាពិសេសនៅតាមប្រទេសដំបន់អាហ្រ្វិកយ៉ាងណាមិញរដ្ឋមន្ត្រីការបរទេសនៃក្រមប្រទេសសេដ្ឋកិច្ចនាមលោក J7 បានជួបប្រជុំគ្នាការពីរុស្ស៊ីថ្ងៃសុក្រមិញដើម្បីនិយាយគ្នាអំពីវិធីនានាមួយចំនួនដើម្បីធានាគុំអោយទីផ្សារដំลายវត្ថុធាតាមស្បៀងអាហារជួយប្រឆាំងខ្លាំង សំណាដែលប្រធានតបតីរុស្ស៊ីលោកវឡាឌីមៀពូទីនកំពុងតែក្រពុំមុខយ៉ាងខ្លាំងនឹងដំណនកម្មសេដ្ឋកិច្ចពីប្រទេសលោកខាងលិចលោកដេមិត្រីរូកូស៊ីនដែលត្រូវជាមន្ត្រីចំណុចរបស់លោកបានជួនដំណំថារុស្ស៊ីនឹងត្រៀមដកបុគ្គលិករបស់ខ្លួនចេញពីស្ថានីយ៍អវកាសអន្តរជាតិ ISS នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយនៅក្នុងបទសម្ភាសជាមួយនឹងប៉ុស្តិ៍ទូតជាតិរុស្សីយ៉ា24លោករូកូស៊ីនដែលជាប្រធានផ្នែកអវកាសរុស្ស៊ីរូកូសម៉ូសបានមានប្រសាសន៍ថា សក្តិដូចសម្រាប់ត្រូវបានដាក់ចਿੰញរួចហើយហើយយើងក៏គ្មានភារកិច្ចលើកវាមកនិយាយនៅទីសាធរណៈនោះដែរយ៉ាងណាមិញបើយោងតាមសារព័ត៌មានជាតិរុស្ស៊ីថាបានឲ្យដឹងបន្តថាលោករូកូស៊ីនគឺមិនបានបញ្ជាក់ពីថ្ងៃបញ្ចប់ភារកិច្ចជាមួយនឹងកម្រូនស្ថានីយអវកាស ISS នៅពេលណានោះទេក៏ប៉ុន្តែលោកបានគូបញ្ជាក់ថារុស្ស៊ីនឹងទុកពេលយ៉ាងហោចណាស់1ឆ្នាំឲ្យស្របតាមកာមសម្ល័យារបស់ខ្លួនបន្តពេលនេះអ្នកវិភាគផ្នែកអវកាសរុស្ស៊ីក៏បានលើកឡើងដែរថា រុស្ស៊ីប្រជាមិនធ្លាប់បានព្រមព្រៀងក្នុងការបន្តកិច្ចសន្យាជាមួយ ISS លើពីឆ្នាំ2024ផុតមែនទោះជាភ្នាក់ងារអវកាសរបស់អាមេរិក NASA និងប្រទេសសម្ព័ន្ធមិត្តចង់បន្តកម្រងរបស់ឆ្នាំ2030ក៏ដោយយ៉ាណាមិញជុំវិញស ек រេតារីជាន់តំងនេះលោក Bill Nelson ប្រធានផ្នែកអវកាសរបស់ NASA បានលើកឡើងថា២0%ណាស់ដែលរុស្ស៊ីអាចនឹងសម្រេចចេញពី ISS មែននោះលោកបានបកស្រាយថា រុស្ស៊ីនិងអាមេរិកមានទំនាក់ទំនងយ៉ាងចិតស្និតនៅលើទីអវកាសទោះបីជាស្ថានភាពនៅលើផែនដីអាក្រក់យ៉ាងណាក៏ដោយលោក Bill Nelson បានសម្ដែងក្តីសង្ឃឹមថាមិត្តភាពនៅទីអវកាសរវាងរគូសឈ្មោះរបស់រុស្ស៊ីនិង NASA របស់អាមេរិកនៅតែល្អហើយលោករំពឹងថារុស្ស៊ីនឹងបន្តដំណើរជាមួយ ISS បន្តទៀតរហូតដល់ឆ្នាំ2030 គូបញ្ជាក់ថាមេអវកាសសម្ដីមុតរបស់រុស្ស៊ីលោករូកូស៊ីនធ្លាប់បានប្រកាសចំហតាមរយៈបណ្ដាញសង្គម Twitter ថាតំណែងតំណងនៅលើទីអវកាសរវាងរុស្ស៊ីនិងប្រទេសជាដៃគូនៅស្ថានីយ៍អវកាស ISS អ <mí> ាចស្ដាប់ឡើងវិញបានលើកឡើងតែមានការបកចិនតនកម្មទាំងអស់ពីប្រទេសរបស់ខ្លួនដោយអត្តលក្ខណ្ឌលោកស្រីសានាម៉ារីននាយរដ្ឋមន្ត្រីហ្វាងឡុងបានលើកឡើងការពិថ្ងៃពុទ្ធតាប្រសិនបើហ្វាងឡុងដាក់ពាក្យសុំចូលរួមជាមួយនឹងអង្គការ NATO នោះគឺសម្រាប់សន្តិសុខរបស់ប្រជាពលរដ្ឋខ្លួនថ្លែងនៅក្នុងសន្និសិទសារព័ត៌មានរួមជាមួយនឹងនាយរដ្ឋមន្ត្រីជប៉ុននៅក្នុងទីក្រុងតូក្យូលោកស្រីម៉ារីនបានមានប្រសាសន៍ថាលោកស្រីបានពិភាក្សាជាមួយសមាភិកគីជប៉ុនអំពីផែនការរបស់ហ្វាងឡុងតាម បីស្នាសំជាសមាជិកអង្គការ NATO លោកស្រី Marin បានលើកឡើងបន្តថាប្រសិនបើຝាងឡងបោះចំហ៊ានជាប្រវត្តិសាស្ត្រមួយនេះគឺសម្រាប់តែសន្តិសុខរបស់ពលរដ្ឋយឺបន្តតែប៉ុណ្ណោះហើយការចូលរួមជាមួយនឹងអង្គការ NATO នឹងពង្រឹងសហគមន៍អន្តរជាតិទាំងមូលដែលឈូលើតម្លៃរួមតែមួយលោកស្រីក៏បានសម្ដាយក្តីសង្ឃឹមផងដែលថាដំណើរការផ្ដោតសច្ចាបានអាចនឹងមានការពនលឿនតាមដែលអាចធ្វើទៅបាន ប្រសិនបាទដល់ពេលដែលຝាងឡុងដាក់ពាក្យសម្โจរួមជាមួយនឹងបកសម្ព័ន្ធយោធា NATO មែននោះភ្លាមៗនោះរុស្ស៊ីបានឆ្លើយតបវិញផងដែរថារុស្ស៊ីកំពុងតែតាមដានយ៉ាងដិតដ អ៊ុយក្រែនបានប្រកាសថាទីហ៊ានរុស្ស៊ីដំបងគេបងអោះនឹងត្រូវនាំយកតូស២បុតសំឡាប់ររអាយុ62ឆ្នាំម្នាក់នៅក្នុងតំបន់ស៊ូមីនេះបយងតាមសេចក្តីថ្លែងការណ៍ដែលចេញផ្សាយដោយការិយាល័យអាកក្ររអាជ្ញាអ៊ុយក្រែនកាលពីថ្ងៃពុធការិយាល័យអាកក្ររអាជ្ញាបានលើកឡើងថាខ្លួនបានដាក់ទោសចោតបក័នលើលោកវីលឌឹមនៃបញ្ជាការនៃកងអង្គភាពយោធា32010នៃកងពលរតក្រោះទី4នៃតំបន់មូស្គូលនៅក្នុងការសិវង្កេតមានការចាប់បក័នថា ទីហិនរូស៊ីអាយុ21ឆ្នាំក្រុមនេះបានសំឡាប់ពលរដ្ឋអ៊ុយក្រែនអាយុ62ឆ្នាំដែលកំពុងតែជិះកំបណ្ដានយ័យទូរសុសាបណ្ដាតាមផ្លើមួយនៅក្នុងតំបន់ស៊ូមីកាលពីថ្ងៃទី28ខែកុម្ភៈដោយសារតែខ្លាច់បរោះខាងលើរីកាតែឲ្យទីហិនអ៊ុយក្រែនលោកវីលឌឹមបានបញ្ជាឲ្យទីហិនម្នាក់បាញ់សំឡាប់បរោះខាងលើចាល់តែម្ដង អាជ្ញាធរអ៊ុយក្រែនបានចោទប្រកាន់ថាលោកវែលឌឹមបានបានជាចរានគ្របលើក្បាលជនស៊ីវិលរូបនេះចេញពីមួយអួយរដ្ឋយន្តរបស់គេសូមបញ្ជាក់ថាបច្ចុប្បន្នលោកវែលឌឹមកំពុងស្ថិតក្នុងការឃុំឃាំងហើយអាចប្រឈមនឹងការដាក់ពន្ធនាគារចន្លោះពី10ទៅ15ឆ្នាំឬអស់មួយជីវិតតែម្ដងទីតាសស្ដេចប្រដាពិភពលោករបស់អ៊ុយក្រែនឲ្យលើនេះគឺជាអភិបាលក្រុងគៀវលោកវេតលីឃ្លីតស្កូបានប្រាប់បណ្ដាញសារព័ត៌មាន CNN ថា ល That avrock... ោកមានការប្រយុទ្ធបរមអំពីលទ្ធភាពដែលប្រធានាធិបតីវ្លាដីមៀពូទីនអាចនឹងប្រើប្រាស់អាវុធនុយក្លេអាយយុទ្ធសាសលើទីក្រុងគៀវហេតុដូច្នេះលោកមិនអាចធានាសវត្ថិភាពសម្រាប់ពលរដ្ឋដែលទទួលមកវិញបាននោះទេលោកវិតាលីឃ្លីតស្កូបានមានប្រសាសន៍បែបនេះថាសវត្ថិភាពគឺជាអតិភិបចម្បងនៅពេលនេះពិតប្រាកដណាស់យើងបារម្ភហើយយើងសង្ឃឹមថាអ្នកចម្បងរបស់យើងការពារយើងបាន ប៉ុន្តែហានិភ័យនៅតែមានហើយបើគ្មានដៃគូរបស់យើងបើគ្មានអាមេរិកនិងបណ្ដាប្រទេសនៅអឺរ៉ុបយើងក៏មិនអាចយល់បានដែរអភិបាលក្រុងគៀរូបនេះបានលើកឡើងបន្តបែបនេះថាគ្មានការសង្ស័យទេរដ្ឋាភិបាលអ៊ុយក្រែនមួយនេះនៅតែជាកោតដាច់សំខាន់របស់រុស្ស៊ីហើយលោកក៏បានក្រៅនំលឹកដល់ពលរដ្ឋដែលទទួលមកវិញនៅក្នុងទីក្រុងគៀឲ្យប្រង់ប្រយ័ត្នខ្លាំងមែនទែនព្រោះពេលនេះអញ្ញាធោមិនអាចការពារសวัสดิភាពជូនពួកកាតបានទេដោយសារតែការវិប្រហាពី សំណាក់រុស្ស៊ីអាចកាត់មានឡើងគ្រប់វិធានទីតែម្ដងអភិបាលក្រុងគីវដែលជាអតីតស្ដេចប្រដាល់ពិភពលោករំនេះបានបញ្បន្ថែមថាសង្គ្រាមបានផ្លាស់ប្ដូរសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែបើទោះបីជាយ៉ាងណាលោកសង្ឃឹមថា តបអ៊ុយក្រែននឹងអាចបញ្ឈប់សង្គ្រាមដែលឥតមានណីនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានអតីតតីហេនស៊ីឈ្នួលវិមានក្រមឡាក់ម្នាក់បានលាតត្រដាងថាទីហេនរុស្ស៊ីដែលត្រូវបានបញ្ជូនមកប្រយុទ្ធនៅអ៊ុយក្រែនគឺมันបានរៀនពីរបៀបប្រយុទ្ធសម្រាប់សង្គ្រាមពិតប្រាកដនោះឡើយនេះបើយោងតាមការចែងផ្សាយដោយភ្នាក់ងារសារព័ត៌មានរយទើលោកម៉ារ៉ាត់ Gabilin ដែលជាអតីតអ្នកប្រយុទ្ធសម្រាប់ក្រុមហ៊ុន Wang the Group ជាក្រុមហ៊ុនរឹសទិហ៊ានស៊ីឈ្នួលសម្រាប់រុស្ស៊ីបានបញ្ជាក់ថាលោកបានច្រានចោលការអញ្ជើញឲ្យមកប្រយុទ្ធនៅអ៊ុយក្រែនដោយសារទៅលោកផ្ជាកថាប្រតិបត្តិការយោធាពិសេសរបស់លោក Vladimir Putin នៅអ៊ុយក្រែននឹងបរាជ័យនៅទីបំផុត លោកបានប្រាប់តាហានស៊ីឈ្នួលម្នាក់ដែលរឺសដោយក្រុមហ៊ុនវេកណឺដូចនេះថាសូមអញ្ជើញអ្នកទៅចោះខ្ញុំអត់ចូលរួមជាមួយទីអតីតតាហានស៊ីឈ្នួលរូបនេះបានលើកឡើងបន្តថាតាហានរុស្ស៊ីប្រាជ័យក្នុងការរឹបអូយករដ្ឋាភិបាលទីគ្យូគឺដោយសារតែប្រមាណឆ្នាំកន្លងមកនេះពួកគេមិនដែលបានប្រជុំនឹងសត្រូវខ្លាំងពូកែនោះឡើយ ពលបាននិយាយឲ្យចាំទៅពួកគេមិនដែលបានរៀនពីរបៀបប្រយុទ្ធពិតប្រាកដនោះទេលោកបានសម្្រាច់លៀឈប់ធ្វើតិហានស៊ីឈ្នួលពីក្រុមហ៊ុន Wagner នៅក្នុងឆ្នាំ2019ប៉ុន្តែប្រហែលខែមុនពេលដារូស៊ីបើកការឈលៀនពីអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈក្រុមហ៊ុន Wagner បានអញ្ជើញលោកមកឲ្យធ្វើជាតិហានស៊ីឈ្នួល lang វិញដើម្បីប្រយុទ្ធជាមួយនៅអ៊ុយក្រែន ប៉ុន្តែបើទៅបីជាយ៉ាងណាโลกมันត្រូវការអញ្ជើញនោះទេโลกបានបញ្ជាក់ទៀតថាលោកប៉ាដេស៉ែតព្រោះលោកដឹងមុនហើយថារុស្ស៊ីនឹងมันទៅបានជ័យជំនះនោះទេបើទៅបីគឺមានអាវុធទំនើបទំនើបនិងធ្លាប់ជោគជ័យនៅក្នុងสงครามនៅសេរីក៏ដោយដោយសារតែតបអ៊ុយក្រែនគឺជាតបដែលមានទឹកចិត្តប្រយុទ្ធពិតប្រាកដ សូមបញ្ជាក់ថាឲ្យលឿននេះលោកកំពុងតែរស់នៅក្នុងប្រទេសបារាំងទីដែលលោកកំពុងតែបោះពំសិភៅស្ដីអំពីបົດពិសោធន៍ប្រយុទ្ធរបស់លោកពេលធ្វើទិញស៊ីឈ្នួលនៅក្នុងក្រុមហុនវេកណឺប៉ុន្តែលោកដេមេត្រីប៉ាសកូអ្នកនាំពាក្យវិមានក្រមឡាំងបានលើកឡើងថាលោកមិនដឹងថាលោកកាបូលេនេះមកពីណាពីណីទេហើយលោកក៏មិនស្គាល់នោះដែរខណៈអาวุธរបស់អាមេរិកនៅប្រទេសលោកខាងលិចត្រូវដល់ខ្សែត្រៀមជួមមក ប្រធានាធិបតីបេដងដាច់វឡូដមីស៊ីឡែនស្គីមានសម្ដីកាន់តែថ្លោហ៊ានពោពាកបែបនេះថាអុយក្រែនកាន់តែចិត្តអស់អារម្មណ៍ចចាជាមួយរុស្ស៊ីមែនទេហើយនេះបើយោងតាមការចេញផ្សាយរបស់បណ្ដាញសារព័ត៌មាន CNN លោកសីឡែនស្គីហ៊ានបោះពាកសម្ដីថ្លោបែបនេះនៅពេលដែលថ្លែងទៅកានិសិទ្ធនៃវិទ្យាស្ថានសិក្សានយោបាយ IEP នៅក្នុងទីក្រុងប៉ារីសកាលពីម្សិលមិញដែលលោកបានປະเมินយ៉ាងដូចនេះថា ភាពអំណត់របស់រដ្ឋាភិបាលទីក្រុងគីវក្នុងការចចាជាមួយរុស្ស៊ីគឺកាន់តែអស់ទៅអស់ទៅហើយដោយសារតែឥឡូវនេះមានផុសតាមបង្ហាញឲ្យឃើញអំពីសកម្មភាពដ៏ប្រិយផ្សាយរបស់តេហ៊ិនរុស្ស៊ីកាន់តែច្រានឡើងច្រានឡើងប្រធាននេតប្តីមិនខ្លាចប៉លីជីវិតរូបនេះបានមានប្រសាសន៍នៅក្នុងសំរងសម្ដីដើមបែបនេះថាយើងនៅចចាឬត្រៀមខ្លួនចចាលកកណាវាមិនតាន់ហុពេល ប៉ុន្តែបើជ្រុលពេកទៅហើយឆានតែកចចានឹងការដោះស្រាយបញ្ហាតាមយន្តការការទូតក៏លែងមានទីដែរ ក្រៅពីនេះលោក Volodymyr Zelensky ក៏បានតែងតាំងតែបង្រ្កានអំពីជំនឿចិត្តយ៉ាងមុតមមផងដែរថាអូអ៊ុយក្រែននឹងឈ្នះសង្គ្រាមហើយនឹងដណ្ដាមបានទឹកដីរបស់ខ្លួនទាំងអស់តឡប់មកវិញតរតែបានប្រធានាធិបតីបេដងដាច់រុំនេះហ៊ានប្រាព្វပြាកັນតែឆ្លោះបែបនេះគណៈដែលលោកស្រី Hanna Maliya អនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនបានលើកឡើងថាអាវុធដែលអាមេរិកនឹងដាក់គូផ្សេងទៀត គុតគងបងឲ្យអ៊ុយក្រែននោះត្រូវបានបញ្ជូនទៅកាន់ខ្សែត្រៀមជួមករុយរាល់ឲ្យហើយលោកស្រីបានលើកឡើងថាក្រៅពីមីស៊ីល Javelin Stinger និងកាំភ្លើងធំ Howitzer 155មីលីម៉ែត្រ ក៏ត្រៀមស្រុយកណ្ណងបាញ់បំបាយសាកសពទៅហ៊ិនរុស្ស៊ីរួចជាស្រាច់ផងដែរលោកស្រីម៉ាលីយ៉ាបានបន្តទាំងអារម្មណ៍ពោពេញទៅដោយភាពខ្លាຫານថាការវិទីលេលីរបស់អាមេរិកកាំងបានភ្ញាក់ពីដំネイវិញហើយហេតុដូច្នេះរុស្ស៊ីកំពុងតែដ่าសំដៅមកកាន់រំដៅមរណៈដោយខ្លួនឯងហើយ ពលគឺបះចលំប្រទេសដារូស៊ីគ្មានផ្លូវអាចស្នះបានប៉ុន្តែបត់ទុបបីជាយ៉ាងណាមួយថ្ងៃមុនប្រពតិវិជាជំនះ9ឧសភាលោកវ៉ាឡាឌីមពូទីនបានលើកឡើងក្តែងក្តែងហើយថាជ័យជំនះនឹងជារបស់រុស្ស៊ីហើយដូចនេះមានតែរងចាំមើលទៅថាតើអត្រីកខ្លាក្រុមតកនេះអាចប្រឆាំងគំរូរបស់ខ្លួនប្រហារអ៊ុយក្រែនបានដែរឬក៏យ៉ាងណាកាលពីថ្ងៃទី12ខែឧសភាម្សិលមិញនេះ តំណាងប្រទេសអ៊ុយក្រែនលោក Volodymyr Zelensky បានជួលដំណឹងថាលោកបានជួបជាមួយនឹងអធិការបដីអាលម៉ង់លោក Olaf Scholz ហើយដើម្បីពិភាក្សារកជំនួយផ្នែកយោធានិងកិច្ចសហប្រតិបត្តិការផ្នែកធមពលជាពិសេសដើម្បីបញ្ থাম ទណ្ឌកម្មលើរុស្ស៊ីនៅក្នុងជំនួបនោះលោក Zelensky បានបង្ហោះសារតាមបណ្ដាញសង្គម Twitter ថាពួកយើងសូមថ្លែងអំណរគុណចំពោះកិច្ចសន្តានាធាក់ខ្ពស់ជាមួយអាលម៉ង់ក្នុងការជួយគ្រប់គ្រងដល់ការតស៊ូរបស់យើង ចំណែកអ្នកនាំពាក្យរបស់រដ្ឋាភិបាលអាឡឺម៉ង់បានរាយការណ៍ថាអាតិកាប្តីនិងប្រធានាធិបតីអ៊ុយក្រែនបានដកដូចយុបល់គ្នាក្នុងការជួយគាំទ្រដល់ប្រទេសអ៊ុយក្រែនដើម្បីតស៊ូនឹងកងកម្លាំងរបស់រុស្ស៊ីហើយអាឡឺម៉ង់ព្រមព្រៀងថានឹងរក្សាទំនាក់ទំនងយ៉ាងស្អិតបែបនេះបន្តទៅទៀតដោយលាយនៅគណៈតន្តឹមគ្នានេះដែររដ្ឋមន្ត្រីការបរទេសរុស្ស៊ីកំពុងតែជួបពិភាក្សាជាមួយមន្ត្រីការទូតរបស់អាមេរិក គឺលោកជុនសូលីវ៉ាន់ដើមបីដោះស្រាយបញ្ហាទ្វេភាគី ಮಂತ್ರಿ ទូតអាមេរិកលោកជុនស៊ីលីវ៉ាន់បានមានប្រសាសន៍ថាសហរដ្ឋអាមេរិកនៅតែបកជំហរបែបដងចំពោះដំណាក់ដំណងជាមួយរដ្ឋាភិបាលរុស្ស៊ីហើយក៏ដើម្បីផលប្រយោជន៍អាមេរិកនឹងកាត់បន្ថយការខ្វែងគំនិតគ្នារវាងប្រទេសទាំងពីរផងដែរដោយឡែកបើងាកមកមើលស្ថានភាពនៅអ៊ុយក្រែនវិញពលជាស្ថានសិក្សាសង្គ្រាមបានជួនដំណឹងថា កាលពីម្សិលមិញនេះរុស្ស៊ីមិនបានទទួលផលអ្វីឡើយក្នុងតំបន់ কিউ គណៈតេធានអ៊ុយក្រែនបានទប់ទល់យ៉ាងជាប់តែម្ដងយ៉ាងណាមិញបើតាមការវិភាគជាក់ស្ដែងពីវិទ្យាស្ថានខាងលើរុស្ស៊ីអាចនឹងដាក់តេធានឈូជឿននៅតំបន់ខាងលិចគឺតំបន់គូសិនតាមបៃត្រៀមវាចូលតំបន់ម៉ៃកាឡេវអាប់ឡាស់បន្តទៅទៀត